ផ្ទះគឺជាជីវិតផ្ទះមិនអាចកែមិនអាចតឬបន្ថែមដោយការយល់ឃើញដោយខ្លួនឯងឬលឺអ្នកនិយាយប្រាប់ឲ្យធ្វើឬក៏ឃើញនៅតាមคลิปទាំង live ដែលឲ្យធ្វើនេះធ្វើនោះបញ្ហាកាលណាកើតឡើងគឺកើតឡើងនៅក្នុងផ្ទះរបស់យើងផ្ទះប្រៀបដូចជាសរីរាង្គកាលបើខុសឆ្គងត្រង់កន្លែងណាហើយរាងកាយมันមានសេចក្តីសុខហេតុនេះផ្ទះគឺដូចគ្នាកាលណាកែខុសឬធ្វើខុសសុខភាពអ្នកដែលរស់នៅក្នុងនោះគឺមានបញ្ហាភ្លាមហើយអ្នកដែលដឹងគឺជាអ្នករស់នៅក្នុងផ្ទះនោះអ្នកដែលស្គាល់គុណឪពុកម្ដាយបុព្វការីជននិងមានសិល5នៅក្នុងខ្លួនអ្នកទាំងនោះរមែងតែងតែទទួលបាននៅសេចក្តីសុខសេចក្តីចម្រើនគ្រប់ប្រការជំរាបសួរលោកអ្នកដែលបានចូលមកទស្សនាคลิปគេអាសាសលីវៃហ្វុងជួយជំរាបសួរសិស្សគុណទាំងអស់នៅទូទាំងប្រទេសកម្ពុជាថ្ងៃនេះលោកគ្រូមកបំភ្លឺបញ្ហាមួយសិស្សម្នាក់ឬក៏អ្នកទស្សនាម្នាក់គាត់បានគោរពស្រឡាញ់លោកគ្រូតាមដានលោកគ្រូរហូតគាត់បានសួរក៏ប៉ុន្តែគាត់មិនចង់ឲ្យលោកគ្រូបញ្ចេញឈ្មោះ account របស់គាត់លើកមកសួរថាគាត់បានឃើញคลิปមួយនៅក្នុង Facebook ទៀតហើយគេប្រាប់ថាកុំទិញផ្ទះនៅចំកណ្ដាលផ្លូវគឺផ្ទះដែលផ្លូវបុកទៅចំផ្លូវបំបែកជា3ហាមទិញដាច់ខាតហើយផ្ទះគាត់គឺចំចំណុចដែលគេនិយាយនោះតើគាត់ត្រូវធ្វើយ៉ាងណាចំពោះបញ្ហាគឺមានគ្រប់កន្លែងទាំងអស់លើកលែងតែយើងមិនបានកើតនៅលើភពផែនដីនេះវិធីកែដូចគ្នាដែរគេប្រាប់ថាកុំឲ្យទិញក៏ប៉ុន្តែធ្វើម៉េចបើយើងទិញរួចទៅហើយយើងរស់នៅរួចទៅហើយយើងជួបបញ្ហារួចហើយមែនហើយថាផ្ទះដែលនៅចំកណ្ដាលផ្លូវបែកជា3ចលដែលបុកមកតាមផ្លូវចលដែលនាំមកដោយឡានគេហៅថាធ្នូខ្យល់ពិឃាតគឺបុកផ្ទះនោះពេញទំហឹងទី1ធ្វើឲ្យអ្នកដែលរស់នៅទីនោះភាគច្រើនមានជំងឺដង្កាត់ផ្សេងដូចជាខ្សោយបេះដូងទឹកនោមផ្អែមទឹកនោមប្រៃសំខាន់មហារីកមូលហេតុគឺខ្យល់បុកនេះគ្រោះថ្នាក់បំផុតទី2ភ្លើងឡានដែលបើកយប់ជះមកចំផ្ទះនោះពេញទំហឹងលោកគ្រូហៅថាអគិពិឃាតគឺភ្លើងឡានពិឃាតទោះបីអ្វីបាំងក៏មិនអាចទប់ទល់បានដែរក៏ប៉ុន្តែនៅក្បួនគេអាសាសលីវៃហ្វុងជួយមានវិធីជួយមានវិធីទប់ការទប់ទល់នោះបានប្រហែលជា 85% មានន័យថាបើអ្នកនោះឈឺធ្ងន់អាចមកធូរស្រាលបើឈឺតិចតួចអាចនឹងជាហើយបើយើងលក់ចេញក៏លក់ក្នុងតម្លៃថោកអញ្ចឹងលោកគ្រូសូមបញ្ជាក់ថាអ្វីត្បិតតែផ្ទះយើងនៅចំក្បាលទេផ្លូវបំបែកជា3ក៏ដោយក៏ក្បួនគេអាសាសលីវៃហ្វុងជួយនៅតែអាចជួយទប់ទល់បានចំណុចទី2ជាជំនឿរបស់ខ្មែរចិនកាលណាផ្ទះរបស់យើងនៅចំក្បាលទេមានន័យផ្លូវបំបែកជា3ខ្មែរចិនជឿថាជាផ្លូវឆ្លងកាត់របស់វិញ្ញាណអញ្ចឹងផ្ទះនោះពោពេញទៅដោយវិញ្ញាណបើមានវិញ្ញាណផ្ទះនោះមានទ្វារចូលគ្នាមានចណ្ដាគូគឺវិញ្ញាណទាំងនោះនៅសង្ងំក្នុងផ្ទះហ្នឹងហើយបើផ្ទះហ្នឹងងងឹតទៀតរឹតតែសង្ងំពួកនោះសង្ងំធ្វើអីគឺសង្ងំឯក
តន់ពីយើងវាធ្វើម៉េចឲ្យយើងមានបញ្ហាសែនឲ្យវាស៊ីក៏ប៉ុន្តែក្បួនគេអាសាលីវ៉ៃហ្វុងជួយក៏នៅតែអាចបណ្ដេញពួកនោះចេញបានដូចតែគ្នាមានវត្ថុមង្គលច្រើនពួកនោះមិនឲ្យចូលផ្ទះយើងដើរវៀងផ្ទះយើងអញ្ចឹងលោកគ្រូសូមបញ្ជាក់ថាបើមិនទាន់ទិញកុំទិញដាច់ខាតតែបើជ្រុលជាទិញនៅរួចទៅហើយត្រូវតែកែជាបន្ទាន់ដើម្បីជៀសវាងបញ្ហាហើយក្បួនគេអាសាលីវ៉ៃហ្វុងជួយតែងតែម៉ែប្រាប់ថាបញ្ហាកើតឡើងនៅផ្ទះណាមួយដែលយើងចូលទៅរស់នៅបាន3ឆ្នាំហ្វុងជួយដើរពេញកម្លាំងបើត្រូវគឺត្រូវបើខុសគឺខុសដូច្នេះលោកគ្រូសូមឆ្លើយចម្លើយប៉ុណ្ណេះនៅក្នុងថ្ងៃនេះលោកគ្រូសូមលើកយកករណីសិក្សាជា case study មួយមកប្រាប់យើងបន្ថែមពាក់ព័ន្ធទៅនឹងការមិនយល់ការមិនដឹងការឮគេថាគេប្រាប់ឲ្យធ្វើតាមគេធ្វើឲ្យមានបញ្ហាដល់អាជីវកម្មរបស់ខ្លួនក្រុមហ៊ុនក្តីផ្ទះក្តីកាលណាធ្វើខុសកែខុសគឺជាបញ្ហាធ្វើឲ្យវិនាសអន្តរាយទាំងទ្រព្យសម្បត្តិនិងសុខភាពនៅក្នុងករណីមួយដែលលោកគ្រូបានទៅជួបផ្ទះមួយដែលកូនសិស្សទើបតែអញ្ជើញទៅមើលនៅឯបូរីពិភពថ្មីចំការដូងកាលមុនគាត់គ្រាន់តែត្រឹមទិញផ្ទះនោះពីល្វែងដើម្បីរៀបចំធ្វើខាងលក់ printer ធំចែកចាយ printer ហើយមកគាត់ក៏សម្រេចចិត្តនាំប្រពន្ធកូនមករស់នៅទីនេះហើយសាងសង់បន្ថែមជាការគាប់ជួនល្អដោយសារគាត់មាននិស្ស័យនិងមានវាសនាឲ្យលោកគ្រូជួយគាត់បានអញ្ជើញលោកគ្រូទៅដល់ផ្ទះរបស់គាត់ពេលដែលលោកគ្រូទៅដល់ផ្ទះរបស់គាត់លោកគ្រូមានការស្លុតចិត្តជាខ្លាំងដោយសារចាស់ហាងបានធ្វើខុសងន់ធ្ងរបំផុតធ្វើឲ្យអាជីវកម្មរបស់គាត់រអាក់រអួលយើងសួរថារអាក់រអួលរបៀបណាបើយើងមើលរូបភាពនេះយើងនឹងឃើញថាtừមុខទ្វាររបស់គាត់បានលើកស៊ីម៉ង់កម្ពស់2 តឹកកន្លះទៅ3 តឹកតាមផ្នែកដែលយើងឃើញរីឯនៅខាងក្រោយវិញត្រឹមទ្វារចូលប្រឡោះនោះទៅក្រោយគាត់លើកប្រហែលជាកម្ពស់កន្លះម៉ែត្រលោកគ្រូតែងតែទឿនថាប្រយ័ត្នរឿងទួលប្រទុះទ្របតែនេះគឺចំទួលប្រទុះទ្របតែម្ដងទួលប្រទុះទ្របក្រៅពីច្រានទ្របមិនឲ្យចូលផ្ទះយើងឲ្យយើងមានលុយសល់អាច90%មានក្តីក្តាំបីជាយើងត្រូវក៏ចាញ់ក្តីគេគ្រូទឿនហើយទឿនទៀតជួបហើយជួបទៀតជាច្រើនក៏ប៉ុន្តែមិនធ្ងន់ធ្ងរដូចផ្ទះមួយនេះទេយើងមើលនៅមាត់ទ្វារគាត់ធ្វើស៊ីម៉ង់កម្ពស់ប្រហែលជា2 តឹកទៅ3 តឹកដើម្បីការពារទឹកនៅពេលដែលលោកគ្រូសួរថាហេតុអីបានធ្វើថាមានជាងដៃមួយគេប្រាប់ថាធ្វើទៅបើទឹកហូររិចចិត្តចូលផ្ទះអញ្ចឹងធ្វើបាំងទៅដើម្បីឲ្យលុយចូលទៅដក់ព្រោះខាងក្រោយខ្ពស់គឺជាចំណុចខុសឆ្គងដ៏ធ្ងន់ធ្ងរបំផុតការយល់ខុសធ្ងន់ធ្ងរបំផុតអញ្ចឹងការរៀបចំធ្វើទំនប់ខាងមុខនិងលើកទួលខាងក្រោយនេះធ្វើឲ្យក្រុមហ៊ុនចាប់ស្រុតលក់មិនសូវដាច់បើយើងមើលរូបភាពគំនូរនេះយើងនឹងឃើញថាធៀបនឹងទឹកហូរចូលអូកាត់ទំនប់នេះបានតែបន្តិចទេទៅដល់ខាងក្រោយបុកទំនប់ខាងក្រោយដែលខ្ពស់ហ្នឹងបកមកវិញអញ្ចឹងលុយដែលរកបានចាស់មិនបានសល់នៅក្នុងដៃទេគឺបានត្រឹមបង្វិលទៅបង្វិលមកបង្វិលទៅបង្វិលមកហើយចេះតែស្ងួតទៅធ្វើឲ្យម្ចាស់ផ្ទះមានការព្រួយបារម្ភហើយគាត់បានសម្រេចចិត្តមកជួសជុលផ្ទះនេះនៅតែម្ដងដោយសារផ្ទះធំអញ្ចឹងកែរស់នៅផងគាត់បានអញ្ជើញលោកគ្រូទៅជំហានទី1លោកគ្រូចូលទៅលោកគ្រូអត់មានឲ្យធ្វើអីទាំងអស់ទោះបីជាគាត់មានប្លង់មេសម្រាប់ឲ្យលោកគ្រូកែក៏ដោយក៏លោកគ្រូថាលោកគ្រូអត់កែទេសុំជំហានទី1សុំឲ្យកូនវាយទំនប់មុខនិងទួលខាងក្រោយពាក់កណ្ដាលផ្ទះនឹងចោលឲ្យស្មើការ៉ូតដូចដើមរបស់គេឡើងវិញបានយល់ព្រមលោកគ្រូដកខ្លួនថយមកវិញប្រហែលជា10 ថ្ងៃក្រោយទើបវាយទើបជញ្ជូនកំទេចថ្មនោះអស់លោកគ្រូឡប់ទៅវិញអញ្ចឹងលោកគ្រូឡប់ទៅវិញលោកគ្រូបានបង្ហាញត្រួសអំពីកន្លែងរស់នៅគឺអនុញ្ញាតឲ្យរស់នៅត្រឹមជាន់ទី1ខាងក្រោយហើយធ្វើចង្ក្រានធ្វើបង្គន់ឡើងវិញទាំងអស់ការកែផ្ទះនេះទៅទាន់ពេលវេលាប្រសិនបើត្រឹមតែ1 ឆ្នាំទៅមុខទៀតក្រុមហ៊ុននេះលោកគ្រូមិននិយាយពាក្យរលាយទេគឺខ្សោះទៅគេទិញមិនសងលុយ
លក់មិនចំណេញខាតបោះបោកយូរអស់រលីងតែជាសំណាងល្អជាឧបនិស្ស័យឬក៏បានធ្វើបន់ជាតិមុនជាមួយគ្នាមាននិស្ស័យមានសំណាងអញ្ជើញឲ្យលោកគ្រូទៅហេតុនេះការកែផ្ទះគឺជារឿងសំខាន់ណាស់កុំកែទាំងមិនយល់ការកែផ្ទះដោយមិនយល់ឬក៏គេប្រាប់គឺជារឿងគ្រោះថ្នាក់ណាស់អ្នកដែលប្រាប់គាត់មិនមានបញ្ហាអ្វីឡើយក៏ប៉ុន្តែយើងជាអ្នកម្ចាស់ផ្ទះយើងមានបញ្ហានេះមិនទាន់ចូលមករស់នៅផងបើចូលមករស់នៅទៀតមានបញ្ហាអញ្ចឹងហើយលោកគ្រូសូមបញ្ជាក់ថាពាក្យថាគ្រូមិនមែនទៅដល់ប្រាប់គេហើយថយមកបាត់កិច្ចខ្លួនទេសម្រាប់លោកគ្រូទោះបីជាផ្ទះនោះកែក៏ដោយសង់ថ្មីក៏ដោយគ្រូទៅមើលមិនតិចជាង3ទៅ4ដងឬផ្ទះខ្លះរហូតដល់5ដងចឹងមានកូនសិស្សខ្លះនៅពេលដែលលោកគ្រូជម្រាបពីទ្រនឹបតែងតែតថ្លៃលោកគ្រូប្រាប់ថានៅពេលដែលលោកគ្រូមកមើលឲ្យយើងទៅយើងដឹងថាការលំបាកលោកគ្រូរបៀបណាទោះជាយ៉ាងនេះក្តីក្នុងនាមជាគ្រូត្រូវជួយសិស្សឲ្យអស់ពីដៃពីជើងសិស្សមួយថ្ងៃគឺសិស្សមួយជីវិតគ្រូមួយថ្ងៃគឺគ្រូមួយជីវិតនៅពេលដែលកែផ្ទះសាងសង់ផ្ទះរួចលោកគ្រូក៏អត់ទៅណាដែរសិស្សអាចសួរបានគ្រប់យ៉ាងតាក់ទងនឹងការរកស៊ីលោកគ្រូនៅជាទីប្រឹក្សាជួយណែនាំយើងរហូតនេះគឺជាភារកិច្ចរបស់លោកគ្រូសូមបញ្ជាក់ឡើងវិញថាក្បួនគេអាសាសលីវៃហ្វុងជុយមានលក្ខណៈជាវិទ្យាសាស្ត្រនិងមានភាពខុសគេត្រង់កន្លែងថាមុននឹងសម្រេចចិត្តអញ្ជើញលោកគ្រូលុះត្រាតែយើងអនុញ្ញាតឲ្យលោកគ្រូម៉ែពីចម្ងាយដោយឆ្លើយគ្រប់សំណួរដែលលោកគ្រូសួរកុំឲ្យខុសបើម៉ែត្រូវចាប់ពី50ទៅ60%ចាំយើងដាក់ចិត្តជឿអញ្ជើញលោកគ្រូការអញ្ជើញលោកគ្រូលុះត្រាតែមានការព្រមព្រៀងមូលមាត់គ្នារវាងប្តីប្រពន្ធនិងក្រុមគ្រួសារទើបលោកគ្រូទៅពេលលោកគ្រូទៅត្រូវខិតខំកែគ្រប់ចំណុចដែលខុសមួយទៀតពេលដែលលោកគ្រូឲ្យរៀបចំទីសក្ការៈ4កន្លែងសំខាន់ខិតខំបដិបត្តិគោរពឲ្យស្មោះត្រង់លោកអ្នកនឹងជួបនៅសេចក្តីសុខសេចក្តីចម្រើនជឿនលឿនជាក់ជាមិនខានលោកគ្រូក៏សូមបញ្ជាក់ដែរថាការមើលក្បួនគេអាសាសលីវៃហ្វុងជុយនេះគឺមានភាពល្អិតល្អន់ខ្លាំងណាស់ផ្ទះជាច្រើនដែលលោកគ្រូចូលទៅកែចូលទៅមើលការសាងសង់តាមប្រកិតនៅមានខុសជាក់ស្ដែងផ្ទះនៅភូមិដីថ្មីក្នុងក្រុងប៉ោយប៉ែតដែលលោកគ្រូនឹងដាក់ឃ្លីបបន្តក៏នៅតែមានខុសបន្តិចបន្តួចត្រូវឲ្យកែឡើងវិញជាដាច់ខាតលោកគ្រូម៉ត់ចត់គ្រប់ចំណុចដែលសំខាន់ពាក់ព័ន្ធទៅនឹងទ្រព្យស៊ីទ្រព្យសល់របស់យើងការរកស៊ីរបស់យើងជាពិសេសសុខភាពផ្លូវចិត្តនិងផ្លូវកាយសូមឲ្យជឿជាក់លើក្បួនគេអាសាសលីវៃហ្វុងជុយចឹងសូមកុំឲ្យយើងធ្វេសប្រហែសការគោរពសម្ដែងការដឹងគុណចំពោះដូនតាបុព្វការីជនគឺជារឿងសំខាន់ការរក្សាសីល5គឺជារឿងសំខាន់សូមកុំឲ្យថ្លោះធ្លោយជីវិតរបស់យើងនឹងរុងរឿងជាក់ជាមិនខានមួយវិញទៀតលោកគ្រូក៏សូមជម្រាបស្នើផងដែរថាប្រសិនបើអស់លោកចូលមកទស្សនាឃ្លីបលោកគ្រូមានអត្ថប្រយោជន៍ចំពោះខ្លួនយើងសូមលោកអ្នកមេត្តាជួយ like ជួយ share បន្តទៅកាន់អ្នកដែលកំពុងជួបប្រទះនៅវិបត្តិបញ្ហាក្នុងគ្រួសារដើម្បីឲ្យគេបានមកទស្សនាស្វែងយល់ដើម្បីកុំឲ្យវែងថ្ងៃនេះលោកគ្រូសូមបញ្ចប់ឃ្លីបត្រឹមនេះសូមអរគុណសូមជម្រាបលា